ตามันป้วนตาปีป้วนตาปีป้วนเต็มบ้านเนาะนมอดมีลอยซอกเมียปีป้วนเราเปิดช่วยไม่เราวายก็อดโฮปอะไรจะมาลูกครูเอาอย่าลูกเทียนที่เปิดช่วยเสียเลิกเลยบองไฟเอาไว้แบบไฟบองสบายได้ทำมาปีนี้อ้นจ้ะนักเกอรี่มันง่ายไหมให้ทานเทียนเจ้าแปดอดเลยบองแปดไม่จังอดเลยอดเลยบ้านในเลยไหนเห็นนั้นหารูปกรณ์ที่นั่นหารูปกรณ์ตอนนั้นฉันเจอได้แก่ตุ่มพูนตุ่มปูนตุ่มปูนสักอย่างภาษาตุ่มปูนมั้งไหมอย่าพี่ปีไอ้จียมสลังประเทศกัมพูชีอันไปกับประเทศกัมพูชีอันเป็นใบยำเท่าไหร่อันมีใบยำที่บ้านอีนี่กดชื่อติ่งอ่ะไม่ใช่อันเป็นลอยซ้ำมั้งแล้วของคุณเป็นลอยไหมอันนี้เนาะอันเป็นซะชอบมากสักเมื่อให้บ้านลอยไหนเห็นบ้านลอยไหนใช้จ้ะตามันป้วนตาปีป้วนตาปีป้วนเต็มบ้านเนาะนมแล้วต่อสู้เห็นตอนจับป่ะนะเห็นในแกเลขค่าติแกเลขค่าติแกไปจังไฟแกไหนก็ข้าวราดบ้าอดมีลอยซอกเมียปีป้วนเราเปิดช่วยไม่เราวายก็อดโฮปอเมนเชอร์ได้บางปอนติ่งตัวเราชวนอันปีเมินตกติ่งเองงามนะนั่งไงคอมเฮียนบ้านจับนั่นน่ะก่อนเด็กเราเอาไปกรุบจีบัดมันดูสดายเตยใต้คลายจีมาได้แก่เอาเยอะอย่างเอาไว้ไหมเอาไว้เอาไว้ไหมใจเย็นเท่าเว้ยเจอบุคคลนะเลยcon dâu mẹ nè lụa xôm lụa thì ba nó lụa lụa chẳng hết đấy lỡ giờ mà thua ca lụa chẳng hết ôn thế đi nơi khát cài chẳng mà ôn để qua mà lên cầm san khát cài cũng phải chui một tinh qua được không nè nơi lụa nơi mộc xả khát cài gấp lụa sân biết tin không nàyนี่mà bomนี่เป็นอะไรแมนmới làm phim này taสบายจะตัวเลยนะยังมาจะเพิ่งจะต้องโอนก่อนช่วยติงเฉินจังนะlụaนี่มันง่ายจังđấy ยังเอาไปให้จะปีง่ายจะนึกได้luôn là cái to toบอกผมจะจับคำเซอร์หรอchẳng bom bom để qua mà lên khát cài mà than nơi cái bom nơi cài ấy cứ ai mà chui tên ôn theory ban là em chui tên qua chụp nón pi bọc vô tập test nha mà nè ôn là ở này lụa nó đi ở pi ngay thế đó hay pi to bao nhiêu thơ tận nào to tận nào nhom tranh pi nắng tới cái bọtบอกtranh pi cái bọt tới luôn là bông sao ông to ông tù nhom lụa pi cho năm mấy tay mạng nhom có lụa chip bóng có lụa đi chia còn vậy cho năm ấy có lụa nó đe ha បងប្លុំហ្នឹងគឺរសជាតិឆ្ងាញ់ខុសពីគេហើយស្ងាត់ធម្មជាតិហើយវាថ្មីថ្មីនិយាយធំហ្នឹងនិយាយអារម្មណ៍ធំមកនិយាយទៅក្លុកថ្មីថ្មីហើយបងថ្មីថ្មីអត់មើលស្នល់ទេបងលក់មួយថ្ងៃក្លុកមួយថ្ងៃអញ្ចឹងបងមានអីគឺជូនពរឲ្យអូនលក់ដាច់ហើយនឹងភាពចម្រើនទៅមុខទៀតហើយបងប្អូនអរគ្នាកុំភ្លេចជួយគាំទ្រគាត់នៅកែបហើយបន្តទៅកបទាំងអស់គ្នាឥឡូវចូលបងហើយណាអត់បងសុំនេះអស់មែនអត់មែនទេនិយាយទៅគាត់មកជួយថតខ្ញុំហើយមកជួយទីខ្ញុំទៀតអរគុណច្រើនជួយ support គ្នាខ្មែរស្រឡាញ់ខ្មែរហ្នឹងណែអូនអរគុណច្រើនបងណែអូនអរគុណអត់អីបងទៅវិញបញ្ញាប់ទៅវិញណែអរគុណហេអូនសុខសប្បាយខុសស៊ីមានបានហេអរគុណណាបាយបាយរស់រាយដល់លោកអាកាសធាតុប្រែប្រួលខ្លាំងមែនទែនបងប្អូនម្ដងភ្លៀងម្ដងរាំងម្ដងក្តៅអញ្ចឹងសូមបងប្អូនអរគ្នាធ្វើការថែទាំសុខភាពរបស់បងប្អូនអរគ្នាបានល្អតើណាម៉ាណាបើសិនជាបងប្អូនអរគ្នាអត់មានឡានអត់មានអីមានម៉ូតូមានកង់អីយើងត្រូវពាក់កៅភ្លៀងក៏ដូចជាពាក់មួកពាក់កណ្ដាលកសួរឲ្យបានល្អដើម្បីកុំឲ្យត្រូវទឹកភ្លៀងពេលខ្លះទឹកភ្លៀងវាក៏មិនសូវល្អសម្រាប់សុខភាពរបស់យើងដែរទឹកភ្លៀងវាក៏មានសារធាតុគីមីមួយចំនួនដែលអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងផងដែរអញ្ចឹងខ្ញុំអត់មានអីច្រើនទេគឺក៏សូមនំពរក៏ដូចជាឲ្យបងប្អូនអរគ្នាធ្វើការថែទាំសុខភាពបានល្អទាំងអស់គ្នាឥឡូវនេះគឺឈឺច្រើនមែនទែនបញ្ហាសុខភាពរបស់យើងគឺសំខាន់ទី1អញ្ចឹងយើងធ្វើការថែទាំសុខភាពរបស់យើងបានល្អទាំងអស់គ្នាបំណងល្អពីពេទ្យហ្នឹងហើយជូនពរបងប្អូនអរគ្នាមានសុខភាពល្អនិងសំណាងល្អទាំងអស់គ្នា
សូមបងប្អូនទាំងអស់គ្នាមេត្តាប្រុងប្រយ័ត្នពេលនេះជំងឺក្រុមផ្ដាសាយធំ influenza កំពុងតែផ្ទុះនិងរីករាលដាលយ៉ាងខ្លាំងទូទាំងពិភពលោកប្រសិនបើបងប្អូនទាំងអស់គ្នាមានអាការៈក្តៅខ្លួនឈឺក្បាលអស់កម្លាំងរយដៃរយជើងសូមបងប្អូនទាំងអស់គ្នាប្រញាប់មកជួបលោកគ្រូអ្នកគ្រូពេទ្យដែលនៅជិតផ្ទះរបស់បងប្អូនដើម្បីពិនិត្យនិងតាមដានសុខភាពរបស់បងប្អូនឲ្យបានទៀងទាត់កុំឲ្យអាការៈវិវត្តទៅជាជំងឺកាន់តែធ្ងន់ធ្ងរផងដែរដូច្នេះហើយសូមបងប្អូនទាំងអស់គ្នាធ្វើការប្រុងប្រយ័ត្នដោយការពារខ្លួនយើងធ្វើការពាក់ម៉ាស់ឲ្យបានទៀងទាត់នៅពេលដែលយើងចេញទៅក្រៅម្ដងឲ្យនេះធ្វើការពាក់ម៉ាស់ឲ្យបានត្រឹមត្រូវនិងជាប់លាប់ជាប្រចាំធ្វើការអនាម័យដៃដោយលាងដៃឲ្យបានទៀងទាត់ជាមួយសាប៊ូឬក៏ផេះនៅពេលដែលយើងក្អកឬកណ្ដាស់ធ្វើការទប់មាត់ជាមួយកន្សែងឬក៏កាញ់ដៃរបស់យើងកុំខាក់ស្ដោះពីវាការដែលធ្វើឲ្យមេរោគកាន់តែរីករាលដាលយ៉ាងខ្លាំងផងដែរធ្វើការថែរក្សាសុខភាពរបស់យើងឲ្យបានល្អនិងធ្វើការតាមដានសុខភាពរបស់យើងឲ្យបានទៀងទាត់បើសិនជាបងប្អូនទាំងអស់គ្នាគិតថាវីដេអូមួយនេះមានប្រយោជន៍សំខាន់សម្រាប់បងប្អូនទាំងអស់គ្នាសូមធ្វើការចុច like និង share វីដេអូមួយនេះម្នាក់មួយផងអរគុណ